បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនលោកពូលមីងលោកនាយលោកតាទាំងអស់គ្នាបាទខ្ញុំបាទវិលត្រឡប់មកវិញហើយនៅតម្រុយឆ្នោតវៀតណាមថ្ងៃនេះបងប្អូនណាបាទអូខេហើយថ្ងៃនេះដែរក៏ខ្ញុំមានតម្រុយសម្រាប់បាទចែកម្លេះជូនបងប្អូនទស្សនាតែមុនដល់តម្រុយនឹងគឺសូមបងប្អូនជួយចុចឡាយនិងជួយចុចសាប់ស្ក្រាយឆានែលរបស់ខ្ញុំបាទម្នាក់មួយម្នាក់មួយផងដើម្បីជាកម្លាំងទឹកចិត្តនិងខ្ញុំបាទធ្វើវីដេ
ហើយអាក្រោមនេះកៅ4ចិត្តកៅ5ចិត្ត4កៅ4បងប្អូនណាបាទចេញទៅកៅមានបានឲ្យខ្ទង់កៅណាឲ្យតែកៅ2បងប្អូនណាបាទឲ្យតែកៅ2វាចេញកៅ4កៅ5បាទហើយចិត្ត4ទៀតបាទហើយបីលេខវិញ2បងប្អូនណាបាទខ្ញុំឲ្យ6ចិត្ត4វាចេញ3ចិត្ត4ខុសក្បាលបងប្អូនណាបាទ2បាទអូខេហើយម្សិលមិញគឺអត់មានបានចូលអីល្អមើលទេបងប្អូនណាបាទមានតែប៉ុណ្្នឹងទេ โอเคให้มาสอนมันคืออดมีบ้านโจเลยหล่อมือเด้บ่นะบ่ามีแต่ปานนั้นเด้โอเคแล้วมามือเฟซบุ๊กฉบับมวยสัตว์มวยดอกตํารอยថ្ងៃนี้บ่นะบ่าได้ชื่อเฟซบุ๊กฉบับมาโจลให้บ่นะบ่าโอเคบ่นะจะกําออกกะลาไว้ឆ្ងាយอยู่យើងมามือตํารอยทั้งอ้อគ្នាบ้านนี้ตํารอยฉนอดเวียดนามថ្ងៃนี้ม่อง 31 นาทีให้บ่มนะบ่าថ្ងៃធ្វើនឹងប្រឹកជួនបងប្អូនតិចអូខេហើយអត់មានយល់សប្តិទៅប្រាប់បងប្អូនទេគឺយល់សប្តិក្រោកមកវាភ្លេចអញ្ចឹងវាចាំអត់បានបងប្អូនណាបាទខ្ញុំយល់សប្តិដៃសប្តិតែខ្យល់ខ្លាំងបងប្អូនណាបាទខ្យល់ខ្លាំងមែនតើហើយខ្ញុំរត់ទៅរើស្វាយចាំតែប៉ុណ្្នឹងទេបងប្អូនណាបាទរត់ទៅរើស្វាយបានមួយហើយស្វាយហ្នឹងតាគេកំពុងរើសទៀតរើសទៅដល់រើសបានមួយភ្លឹបរើសបានយកទៅទុកកន្លែងញ៉ាំអញ្
អូខេឥឡូវមកមើលតម្រុយរបស់ខ្ញុំបាទអូខេមុននឹងដល់តម្រុយនឹងគឺសូមឲ្យបងប្អូនជួយចុចសាប់ស្ក្រាយឆាណែលរបស់ខ្ញុំបាទម្នាក់មួយផងនឹងជួយឡាយម្នាក់មួយផងដើម្បីជាកម្លាំងទឹកចិត្តរបស់បងប្អូនទេធ្វើលេខជូនបងប្អូនទេគឺលេខយើងវាមិនសូវល្អមែនទេអញ្ចឹងសង្ឃឹមថាបងប្អូននឹងផ្ដល់ជាកម្លាំងចិត្ត ហើយដូចជាម្សិលមិញម្សិលមួយថ្ងៃហ្នឹងគឺមានបងប្អូនជាច្រើនគាត់តែម្ដងម្លាំងចិត្តហ្នឹងគឺជួយចុចឡាយបានច្រើនមែនទែនបាទជួយចុចឡាយទៅដល់ 20 លេខលើនេះជាលេខតម្រុយបងប្អូនណាបាទលេខតម្រុយអាឡេក្រោនេះជាលេខពិសេសអញ្ចឹងបងប្អូនចេះដាច់អញ្ចឹងបងប្អូនគាត់ណាបងប្អូនខ្លះគាត់មិនសូវបានយល់ទឹកចិត្តយល់ចិត្តទុកដាក់នឹងអាលើនេះមែនទេគាត់មើលតែលេខពិសេស 3 គ្រាប់ទេបងប្អូនណាបាទលេខពិសេស 3 គ្រាប់នេះថាវាចូលវាត្រូវអត់អញ្ចឹងតែបងប្អូនអាចចាក់រងលើរងក្រោមបងប្អូនណាបាទចាក់រងលើរងក្រោមយើងមកចាក់ឡើងត្រង់ៗអញ្ចឹងបាទហើយថ្ងៃនេះដែរគឺតម្រុយនឹងគ
ហើយបីលេខវិញគឺមាន256 787 586 887 ប្រាំរយហើយបាទអូខេហើយតម្រុយគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់អាចចែកម្លែកជូនបងប្អូនគឺសូមជូនសូមឲ្យបងប្អូនជួយចុច មានការលើលោះខ្វះខាតអីក៏សំខាន់តែភ័យទោសពួកឯងខ្ញុំមិនមែនជាឆ្នោតទេគ្រាន់តែខ្ញុំធ្វើជាតម្រុយចែកជូនបងប្អូនជួនកាលទៅជួបអញ្ចឹងទៅជួបការវិខុសទៅបាទថ្ងៃណាយើងរំលឹកល្អទៅត្រូវធ្វើពី៣ថ្ងៃត្រូវទាំង២៣ថ្ងៃអីទៅបងប្អូនណាបាទហើយសង្ឃឹមថាបងប្អូននឹងដល់ជាកម្លាំងទឹកចិត្តខ្ញុំបាទច្រើនច្រើនបងប្អូនណាបាទបាទហើយជួយចុចឡាញ់និងជួយចុចសាប់ស្ក្រាយឆាណែលរបស់ខ្ញុំបាទបងប្អូនច្រើនច្រើ
อกันเนี่ยปากกระชบาสมกรบนั่งจมเรียบเลยบายบาย